ផលិតផលថ្មីរបស់បច្ចេកវិទ្យា Beep Technology Vidan បានរកឃើញដំបូងបង្អស់នៅការចម្លាញ់អង់ស៊ីមស្រាវជ្រាវផលិតបាន Excellent Cranberry ដោយជោគជ័យ អាសាតបំពេញសុខភាព Excellent Cranberry មានប្រសិទ្ធភាពការពារនិងទប់ស្កាត់ការចម្លងរោគ ជាពិសេសផ្លូវទឹកមូន Excellent Cranberry ធ្វើឲ្យគ្រួសាររបស់លោកអ្នកមានសុភមង្គល រូបមន្តបច្ចេកវិទ្យា Beep Technology Vidan បានស្រាវជ្រាវឡើងដើម្បីដោះស្រាយបញ្ហារោគស្ត្រី អរម៉ូន ខុសប្រក្រតី ជាពិសេសផ្លូវទឹកមូន ប្រើ Excellent Cranberry អាចជួយអ្នកបាន